ឡូវបានជួយយន់ផងប្រុសជីកបន្តិចទៀតបានជួយយន់ផងវាជីកទៅវាជីកជួយយន់ទៅខូចបាត់ទៅទៅឆ្វាងដឹងដល់ណាដល់ណីអត់ស្គាល់ណាហ្នឹងលើកថាពីនេះទៅឡើងប៉ុន្មានគីឡូខ្លាញ់ផ្សារគេនោះគេស្ដាប់អរិមតរោកន្លែងជាងម៉ូតូព្រោះម៉ូតូគាត់ជាងសមុនបាត់ហើយបាត់ដឹងមានដឹងមានកម្មអត់មានដាក់កម្មអស់លីងម៉ូតូជាងសមុនបាត់ហើយ